Ok, số đây đó cái này dương riêng tẹt tông từ thích spacing. Vì tôi muốn dương riêng tẹt tông từ thích transform chẳng vì tôi ní tẹt tông thích spacing nó dương đang biết spacing ní mình đây thầm mấy độ clear này. Best space này chọn lo ha. Chứ này dương gì như vô cứ độ clear. Thích indent ní bài mạch đó cái này. Anh ấy bị chờ nó đôi chuyên được không mình thaแต่ số không ai rửa số on clear này. Cứ ai được bên mình sẽ về bên ấy bữa đa một toát chẳng cái độ clear khẳng một toát vì á. Độ clearอย่างนี้มันนำไปเปรียบแต่หนังจิตได้ตัวนี้ในอัตบอดเองจังแต่letter spacing นี่ไม่ได้ถ้าอันนั้น search property นะแต่จริงๆตัวเผลออันนั้นคือจันล้อเปียโซมุ้ยเนี่ยจันล้อเนี่ยนี่ space เพียประมาณจันล้อพิคนี้จังนะจันล้อเพียเฮ้ยมันจะ line 2เนี่ยถ้านี่ไอ้จี line 2เนี่ยแค่นี้ปีมาจูตัวมาจูบอทเช็คนั่งจี line 2ยังเผลอยังไอ้กำหนดไปบานmột tiết word spacing ในถ้าđộ clear มาเปียใช่ไหมนะดูเช่นมาเปียเนี่ยเช่นเป็นสมกว่าทำมาโดเคลียร์คือมาเปียเช่นเป็นโดเคลียร์ตามเปียวิช่องโดเคลียร์เวทมโตยังไอเสด็จบานโอเคmột tiết vice spacing นี่ไม่ได้ท่ายังแต่ใส่ว่าอยู่แล้วนั่งจำแต่มือต่อเนี่ยมั้งโอเคโอเคโชว์ที่มวยคือแต่ต้องทิ้งอินเดนเช่นคือซินตะแบบนี้ไอ้อันนั้นคือดามไปดามประยุกต์นะเพอไปดามประยุกต์nhưแต่มือแต่เพอดามประยุกต์แบบไม่เนาะแล้วอันนี้ผมต้องคว้าอันนี้ผมตุกปลาไปกรอยcomment វាចោលសិនណាសាឥឡូវខ្ញុំទៅ copy check មួយរបស់ lorem ណាទៅយករបស់ lorem មកអូខេខ្ញុំលេវា copy វាអូខេអត់ដឹងថាម៉េចបើវាជាប់vào website យ៉ាប់មកអូខេខ្ញុំ copy វាហើយខ្ញុំយកមកដាក់នៅនេះណាខ្ញុំដាក់នៅក្នុង p អូខេចុះផ្ទាត់យើងវែងតិចអូខេโอเคcho họ món xuống mớ ok แบบนี้ยัง refresh វាអូខេវាចេញបែបនេះណាធំពេកបែបនេះចុះxuốngមើលអូខេមកយើងនិយាយពីអី tick indent យើងឃើញខាងដើមវាអត់ចូលបន្ទាត់ទេឃើញវានៅស្មើទេអញ្ចឹងយើងចង់ឲ្យវាចូលយើងចង់ឲ្យវាចូលគឺយើងអាចកំណត់វាបានចង់បានប្រវែងណាអានេះនៅក្នុងអី p ឯង p take អូខេយើងចង់បានអី tick indent take indent អូខេខ្ញុំចង់បាន50 pixel ហ៎អូខេ50 pixel មើលមកសមស្អាត refresh ឃើញចូលហ៎អ្នកគ្នាអូខេហ្នឹងឯងជា take indent អូខេ indent ចឹងយើងទៅមួយទៀតតកតងទៅនឹង letter spacing ណា letter spacing ណាយើងទៅមើល syntax វាសិនហើយយើងសេមិន letter spacing ហើយដាក់តម្លៃមកណាអូខេចឹងយើងទៅវាយប្រើមកអូខេប្រើក្នុង p គ្នា letter spacing ដាក់មក30 pixel ធំ30 pixel ធំណាហើយទៅយើងមិនទាន់ធ្វើអីទេយើងត refresh ណាចឹងពី default ដំបូងវាគឺ space វាតែប៉ុណ្ណេះមកពាក្យមក sorry មកអក្សរមួយអក្សរខ្ញុំច្រឡំតែនិយាយគ្រាមភាសាមួយអក្សរគឺបែបនេះឯងណាយើង refresh វាធំហ៎ឃើញវាដក clear ចឹងវាធំពេកចឹងយើងប្រើតិចតួចទៅយើងដាក់ធ្វើ2 pixel ក៏នៅតែរៀងធំដែរណាអ្នកគ្នាគឺវាដក clear ពីមុនណាឃើញទេអាហ្នឹងឯងជា letter spacing អូខេចប់ពី letter spacing យើងមានអី line high អូខេ line high ណា line high មានថាកម្ពស់ជួរទី1កម្ពស់ជួរទី2នេះណាឥឡូវយើងទៅមើល syntax របស់វា line high float ណាអូខេដាក់តម្លៃមកអូខេអូខេចឹងខ្ញុំលុបអា spacing នេះទៅមកវាឃើញ space ចឹងពិបាកភ្នែកមើល line high នេះណានេះអូខេឥឡូវខ្ញុំដាក់30 pixel ចុះ cell ណាអានេះ default វាណា block ឃើញឃើញ space វានេះឃើញចំហធំជាងមុននេះអូខេដាក់80មកឲ្យឃើញកាន់តែច្បាស់ណាមិនសង្ស័យអូខេឃើញអត់ space វាបែបហ្នឹងឯងអាហ្នឹងគឺជា line high ទាំងអស់គ្នាមួយទៀតទៅនឹង word space នេះមានន័យថាមកពាក្យណាចន្លោះពាក្យវានេះណានេះចន្លោះពាក្យនេះពាក្យនេះមកពាក្យហ្នឹងគឺដក clear ប៉ុណ្ណាอย่าច្រឡំមួយ letter spacing ខុសគ្នាមួយ word spacing មួយ letter spacing អូខេខ្ញុំ word spacing ណា word spacing នេះអូខេ word spacing យើងដាក់ប្រមាណខ្ញុំដាក់20 pixel ចុះអូខេ20 pixel
khơi bị độ space màu ấy ok chắc là nó như vô từ design luôn ấy nó design khơi xã nó mới chia đã đãi nè ok tam tầm nơi cả letter spacing mình chia đã đãi đã khơi xã mới vô ok design សំខាន់ធ្វើគេមើលយល់តែទៅអសជា design យកទៅឲ្យគេមើលយល់អានដាច់ហ្នឹងចប់ហើយអញ្ចឹងការ design គឺត្រូវមើលធ្វើមិនចាក់ពណ៌មិនចាក់ទៅធ្វើមិនធ្វើទៅគេមើលយល់អានដាច់ហើយមើលឃើញច្បាស់ណាពីច្រើនគេចូលចិត្តពណ៌ស្ទុំអញ្ចឹងអូខេតែនិយាយបែកចេញពណ៌អូខេអូខេតទៅទៀតអីគេទៀតមានអីទៀតwhite space អូខេអានេះខ្ញុំចង់និយាយ white space ហ្នឹងអូខេនិយាយពី white space គឺ syntax វាបែបនេះអានេះ cell សូតូចណា sorry សូតូចហើយ white space វាមាន keyword វាមាន wrap no wrap យើងមើលដំបូងណា default វាគឺ wrap ណាហ្នឹងយើងមើលដំបូងនេះអាហ្នឹងធ្វើជាបានមើលឃើញដឹងនេះអា wrap នេះហ្នឹងចេះន័យថានៅពេលដែល screen យើងរោមតូចដូចថានៅក្នុងទូរស័ព្ទអីចឹងណាតោះគ្នាទូរស័ព្ទនេះខុសគ្នាណា screen ទូរស័ព្ទតូចជាងហ្នឹងអានេះ screen computer វាធំយ៉ាងណាឃើញ browser អញ្ចឹងនៅពេលដែលយើងរួមវាចេះឃើញវាចុះបន្ទាត់មកហើយអាហ្នឹងហៅ wrap ហើយវាចេះចុះបន្ទាត់ណាអាមានតែវាកៈនេះខ្លួនឯងនៅពេលដែលអត់គ្រាន់គឺយើងទាញមកគឺវាចុះបន្ទាត់ចឹងអាហ្នឹង wrap ជួបបើសិនជាអត់ wrap យើងដាក់ no wrap syntax មិនគឺមានអីមាន wrap និង no wrap ចឹងអាហ្នឹងស្អីគេ tick អី tick white space នេះមែនអត់មាន tick ទេ white space អូខេ white space អូខេចឹងខ្ញុំដាក់អី no wrap default វាគឺ wrap ណាទូទាំងអស់គ្នាមិនដាក់ក៏វា wrap ដែរដូចខ្ញុំបង្ហាញមកចឹងវា wrap ចឹងឥឡូវ no wrap នេះថាម៉េចឃើញអ្នកនរគ្នាឃើញទេវាចេះចុះបន្ទាត់ទេវាចេះចុះបន្ទាត់ទេឃើញអត់គឺវាសរសេរមកជួរហ្មងសរសេរមកមួយជួរតែម្ដងឃើញអត់មានចុះបន្ទាត់ទេយើងទាញគឺដាច់អក្សរលេងអាហ្នឹងគឺ no wrap តែអាហ្នឹងវាមានប្រយោជន៍យើងប្រើនៅចំណុចណាមួយណាតើអ្នកគ្នាគ្រាន់តែមើលយល់សិនទៅដល់ខាងមុខទៀតយើងនឹងមានប្រយោជន៍អាចប្រើវានៅចំណុចណាមួយចឹងទៅអូខេចឹងអាហ្នឹងឯង white space ណាចឹងយើងសរុបរួមមកវិញក្នុង white space របស់យើងអូខេនេះគឺវាមានអី tick indents letter spacing line high word spacing ហើយនឹង white space ណាទាំងអស់ហ្នឹងតើតទៅនឹងអី tick spacing ចង់ប្រើមួយណាប្រើទៅហើយចំណាំវាទៅណាសិតទៅជា property ដែលយើងធ្វើតើតទៅនឹងការ design អក្សរណាថ្ងៃនេះគឺយើងរៀនសុទ្ធតែអក្សរមកវីដេអូណាអូខេអរគុណ